សួស្តីទាំងអស់គ្នាចូលជាមួយខ្ញុំវីដេអូនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើ ringtone ដោយខ្លួនឯងវាលក្ខណៈដូចចេះចាំតិចលក្ខណៈដូចជាringtone បែបនេះអីអញ្ចឹងខ្ញុំសូមបង្ហាញនេះសាក ringtone ខ្ញុំបង្កើតខ្លួនឯងអូខេអញ្ចឹងកុំឲ្យខាត់ពេកយើងចូលទៅពីរបៀបបង្កើត ringtone តែម្ដងទី1យើងត្រូវមាន app 2នៅលើ iPhone យើងapp 2វាសំខាន់ក្នុងការធ្វើ ringtone ហ្នឹងអញ្ចឹងទី1យើង download app មួយឈ្មោះថា document អូខេ app នេះ document បន្ទាប់មកមួយទៀត app មួយទៀតឈ្មោះថា Garageband អូខេ app នេះមួយទៀតណាពីរហ្នឹងបន្ទាប់ពីអ្នកទាំងអស់គ្នា install app ទាំងពីរហ្នឹងហើយមួយទៀតយើងត្រូវទៅរកចម្រៀងអញ្ចឹងចម្រៀងពីច្រើនខ្ញុំរកក្នុង YouTube ខ្ញុំចូល YouTube អូខេហើយខ្ញុំ search ទៅចម្រៀងដែលខ្ញុំចង់រកគេដាក់ ringtone iPhone ringtone iPhone អូខេបន្ទាប់មកខ្ញុំក្ររកបទណាមួយសិនខ្ញុំពងរកបទចម្រៀងសិនអូខេជាមួយខ្ញុំរកបទណាមួយសិនខ្ញុំសាក play បទនេះមួយសិនsomething wrong វាអាច play បានដោយសារជាពងថត screen iPhone ចឹងអាច play បានទេអញ្ចឹងខ្ញុំឧបមាថាខ្ញុំយកឧទាហរណ៍ថាយកបទហ្នឹងចុះនេះ Red TV Marimba remake នេះអូខេហើយខ្ញុំយក copy link អូខេបន្ទាប់មកខ្ញុំចូលទៅ document បន្ទាប់មកខ្ញុំចូល browser គៀននេះបាទគៀនខាងស្ដាំក្រោមខ្ញុំចូល website មួយឈ្មោះថាឥឡូវយើងមិនតាន់ចូលយើងចូល search ចឹង search Google search ថា YouTube to MP3 មកអូខេបន្ទាប់មកខ្ញុំរក website មួយដែលខ្ញុំប្រើសម្រាប់ convert នេះ website convert to MP3 ចុច website ហ្នឹងមកហើយកន្លែង link នេះយើងចុចមកអូខេហើយផាសវាចូលផាស website ពី YouTube មិញអា link ពី YouTube ហ្នឹងហើយផាសហើយយើង MP3 ត្រូវហើយមានអីទៀតទេចុច go នេះវាដំបូងចឹងវាចេញ advertise មួយសិនមាន back មកវិញមកបែកគាត់មកអូខេបើគាត់មកយើងចូល website ថាថ្មីអូខេឥឡូវនេះខ្ញុំលុប link ចាស់ចោលសិនលុបចោលចាំមកខ្ញុំផាស link ដែលខ្ញុំ copy ហើយចុច go អូខេឥឡូវវាចាប់ផ្ដើម
prepare video downloading converting ចាំដំណើរការបន្តិចសិនអូខេឥឡូវចុច skip មិនថែមអីច្រើនទេអូខេ now download click download អូខេឥឡូវនេះវាឲ្យយើងដាក់ឈ្មោះចុច save មកហ្នឹងហើយ save យើងចុចមើលកន្លែងប៊ូតុង download ខាងក្រោមនេះចង់ដឹងថាវា download ពេញអូខេឥឡូវវា download បានហើយនេះខាងលើនេះចម្រៀង TCB អូខេឥឡូវបន្ទាប់ពីយើង download ចម្រៀងបានយើងចូលទៅ Garageband រងចាំតិចសិនចាំវាមិនអូខេឥឡូវនេះយើងចុច new មកនេះ create new នេះមកយើង create new song អូខេជា record